យើងខ្ញុំក៏សូមជូនទៅដល់អង្គលោកស្រីដែលកនអ្នកដូបាទធ្វើយ៉ាងណាដើម្បីយើងរក្សានៅការលដូកម្មរបស់យើងបាទឲ្យមានដល់តរយនិងសុខភាពល្អប្រសើរបាទយើងមិនត្រូវយកសម្ភារៈ